សារៈក៏ដូចជាសហព័ន្ធកីឡាប្រដាល់កម្ពុជាសូមថ្លែងអំណរគុណដល់ទូរទស្សនិកជនទាំងអស់ដែលបានអញ្ជើញមកទស្សនាដល់ផ្ទាល់នៃស្ទូឌីយោទូរទស្សន៍អប្សរាក៏ដូចជាចំណាយពេលវេលាដ៏មានតម្លៃទស្សនានៅតាមគេហដ្ឋានការគ្រប់គ្រងពីសំណាក់ទូរទស្សនិកជនទាំងអស់គ្នាគឺជាកម្លាំងចលករដ៏សំខាន់ក្នុងការលើកកម្ពស់វិស័យក្បាច់គុនបុរាណខ្មែររបស់យើងបាទនៅក្នុងឱកាសនេះខ្ញុំបាទមានកិត្តិយសសូមជម្រាបជូនជីវប្រវត្តិសង្ខេបខ្លះៗរបស់គូពិសេសទី4របស់យើងបង្គោលក្រហមមានអាយុ25ឆ្នាំកម្ពស់ 1.69 ម៉ែត្រ ទម្ងន់67គីឡូក្រាមមានស្រុកកំណើតកើតនៅភូមិ4សង្កាត់ដងតុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងធ្លាប់ប្រកួតបាន70ដងឈ្នះ60ដងចាញ់6ដងនិងស្មើ4ដងធ្លាប់ដួលគូប្រកួតឲ្យសន្លប់ចំនួន17ដងប្រកួតលើកចុងក្រោយឈ្នះពិន្ទុកីឡាករអេនលេចជនជាតិរុស្ស៊ីកីឡាករមកពីវីរៈសេនាតូចលេខ1តំបន់ប្រតិបត្តិការសឹកកោះកុងនៅក្នុងក្លឹបប្រដាល់អប្សរាក្បាច់គុនខ្មែរគ្រូបង្វឹកគឺលោកអូតភូថងបង្គោលខៀវមានអាយុ23ឆ្នាំកម្ពស់ 1.78 ម៉ែត្រ ទម្ងន់67គីឡូក្រាមមានស្រុកកំណើតនៅភូមិពើតឃុំអង្គស្នួលស្រុកអង្គស្នួលខេត្តកណ្ដាលធ្លាប់ប្រកួតបាន116ដងឈ្នះ106ដងចាញ់10ដងមិនដែលស្មើធ្លាប់ដួលគូប្រកួតឲ្យសន្លប់ចំនួន30ដងប្រកួតលើកចុងក្រោយឈ្នះពិន្ទុកីឡាករជនជាតិប្រេស៊ីលកីឡាករមកពីក្លឹបប្រដាល់មកុដរាជសីគ្រូបង្វឹកគឺលោកឈិនខ្វាន់ចៃទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដល់សម្លេងលើកទឹកចិត្តដល់គូពិសេសទី4របស់យើងគឺកីឡាករហ៊ុនផាន់ណាគូប្រកួតកីឡាកររឿងសាផាសូមគ្រូជ័យទស្សនាឲ្យមេត្រីរលាកស្រោមខួរក្បាលរលាកច្រមុះបំពង់ករលាកស្បូនរលាកសរសៃខ្វះក្របឈាមក្រហមគីស្បូនទ្រូងឬដងបាតគោមវិញរៃស្ពឹកដៃជើងពីការមកពីលើសឈាមអាស័យដ្ឋានផ្ទះលេខ2 3 4 ផ្លូវ217សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញចម្ងាយពីក្រាស់សាំងសូគីមិច250ម៉ែត្រផ្លូវទៅចំការដងឬខាងលិចឬខាងត្បូងបូរីពេកហួតស្ទឹងមានជ័យ
លោកអ្នកអាចតាក់ទងបានតាមលេខទូរស័ព្ទ011 012 016 82 53 និង 83 ចា៎នឹងមួយខ្សែទៀត097 200 07 77 និង 77 097 338 និងការ៉េ7 បាទឥឡូវនេះយើងឈានចូលដល់គូទី4គឺកីឡាករផុនផាណាបាទក្លឹបអប្សរាគុណខ្មែរក្នុងទម្ងន់67គីឡូក្រាមជួបជាមួយនឹងរឿងសុភ័ណ្ឌក្លឹបមកុដរាជសីបាទសូមជម្រាបថានេះគឺជាគូកីឡាករកម្ពុជានៅកម្ពុជាដូចគ្នាប្រកួតជាក្នុងលក្ខណៈមិត្តភាពមិញគឺគូអន្តរជាតិលោកគ្រូលីបណ្ឌិតបកតាបានឧបត្ថម្ភដល់កីឡាករបាត់រំងាចំនួន 10,000 រៀលហើយបាទក៏ប៉ុន្តែគណៈថ្ងៃនេះយើងមានគូអន្តរជាតិ2គូមែនក៏ប៉ុន្តែគូកីឡាករខ្មែរនិងខ្មែរក៏មិនធម្មតាដែរហើយក៏សូមផ្ញើសេចក្តីនឹកលឹកមិញគេថាលោកសម្អាតនៅខាងទូសង្កែណាជាកាត់សក់កណ្ដាំងអត់ឃើញផ្ញើទៅកំពុងមើលហូក្រេវនៅក្នុងផ្ទះគាត់ហើយសូមផ្ញើសេចក្តីនឹកលឹកផងហើយក៏សូមផ្ញើសេចក្តីនឹកលឹកគេថាភាពសប្បាយរីករាយនេះជួយបងប្អូនប្រជាពលរដ្ឋនៅក្នុងទូទាំងប្រទេសនៃប្រជាជាតិកម្ពុជាដែលនិយមចូលចិត្តលើកកម្ពស់វិស័យកីឡាប្រដាល់ជាពិសេសការផ្សាយផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍អប្សរានិងក៏សូមផ្ញើជូនបងអ៊ីវបងហេងហើយនឹងបងលីយប់មិញទៅការឲ្យថ្មីបាទកូនកន្លោះលីអាយុ50ជាងជិត60អរគុណដែលសូមផ្ញើសេចក្តីនឹកលឹកជូនបងប្អូនប្រជាពលរដ្ឋដែលកំពុងតែគ្រប់គ្រងព្រោះថាគាត់ទូរស័ព្ទមកថាផ្ញើឲ្យបងសប្បាយណាស់ដែលឃើញការប្រកួតរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាបាទហើយជាជូនបងប្អូនប្រជាពលរដ្ឋនៅខាងទឹកដីនៃខេត្តកោះចេះខេត្តស្ទឹងត្រែងខេត្តរតនគិរីក៏កំពុងតែអង្គុយមើលដែរបាទមិញហ្នឹងបងប្រុសបងអាតគាត់ជាយោធានៅខាងខេត្តស្ទឹងត្រែងក៏បានទូរស័ព្ទមកខាងខ្ញុំបាទសូមថ្លែងអរគុណដែលគ្រប់គ្រងការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាជារៀងរហូតមកជាពិសេសកម្មវិធីបដារបស់យើងនេះឥឡូវនេះគឺទឹកទី1កំពុងតែចាប់ដើមក្នុងទម្ងន់67គីឡូក្រាមគឺគូទី4រវាងផុនផាណាជាមួយនឹងរឿងសុភ័ណ្ឌបាទផុនផាណាបង្គោលក្រហមបាទហើយរឿងសុភ័ណ្ឌបាទបង្គោលខៀវបាទទឹកទី1នេះគេថាមិនទាន់ក្តៅម៉ាស៊ីននៅឡើយទេហាក់បីដូចជានៅស្ទង់ស្ទាបបាទស្ទាបស្ទង់លោនៅសមត្ថភាពរៀងខ្លួនតែប៉ុណ្ណោះបាទអោបរៀងដូចថារៀងស្ទាបគេថារៀងស្ទាបលោកគឹមទៅបាទស្ទាបបាទឥឡូវគាត់ចលោនៅឡើយទេខ្ញុំបាទសូមជម្រាបថារៀងរាល់ខែបាទរៀងរាល់បំណាច់ខែនៅថ្ងៃសៅរ៍ចុងសប្តាហ៍គេថាយើងតែងតែជួបគ្នាមួយខែម្ដងនៅក្នុងការផ្សាយផ្ទាល់ជាលក្ខណៈមិត្តភាពអន្តរជាតិកម្មវិធីប្រកួតកីឡាប្រដាល់បាទរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាដែលសហការជាមួយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជានាំមកជូនលោកអ្នកដោយ Nagavel បាទរឿងសុភ័ណ្ឌបង្គោលខៀវបាញ់មាញ់ទោះបីជារឿងគេថាសັດក៏រឿងស្ទើរដែរចំណែកឯលោកបណ្ឌិតតាំងណាំស្រុនបាទមិនថាគូបរទេសមិនថាគូខ្មែរទេបើសិនជាកីឡាករបាទមួយណាបាទបើសិនកីឡាករខ្មែរនិងខ្មែរដូចគ្នាក៏ដោយបើសិនកីឡាករមួយណាប្រើក្បាច់ឬមួយក៏ស្នៀតពិសេសដូចជានាគវត្តកតុយបាទកែងឆេះជង្គង់ហោះអញ្ចឹងណាបាទធ្វើឲ្យដៃគូប្រកួតនឹងសន្លប់នឹងគេថាលោកបណ្ឌិតតាំងណាំស្រុននាយកមន្ត្រីពេទ្យថ្មិញហងនៀកពេទ្យថ្មិញគុណភាពនឹងឧបត្ថម្ភទឹកប្រាក់100,000 រៀលបាទក៏ប៉ុន្តែលោកក៏កំពុងតែអង្គុយពិនិត្យមើលទាំងអស់គ្នាដែរលោកបញ្ញោរហូតបាទបើសិនជាមានអ្នកប្រើក្បាច់ឬមួយក៏ស្នៀតពិសេសដូចជាខ្ញុំបានលើកលោកឧបត្ថម្ភបាទអីយ៉ាម៉េចបាទផងចាញ់ក្រៅខ្សែវៀនគាត់ឲ្យរឿងសុភ័ណ្ឌបាទចប់ទឹកទី1បាទទៅហើយបាទនាំមកជូនលោកអ្នកដោយ Nagavelលក្ខណៈមិត្តភាពអន្តរជាតិរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាព្រី1នាំមកជូនលោកអ្នកដោយ Nagavel ចា៎នឹងសហការឧបត្ថម្ភដោយក្រុមហ៊ុន The Hurst ជាសម្ព័ន្ធក្រុមហ៊ុនផលិតចំណីសត្វលំដាប់ថ្នាក់អន្តរជាតិដែលបានកើតឡើងតាំងពីឆ្នាំ1911មានឫសគល់នៅប្រទេសហូឡង់បច្ចុប្បន្ននេះមានសកម្មភាពជាង45ប្រទេសហើយបានក្លាយខ្លួនជាសម្ព័ន្ធផ្គត់ផ្គង់ចំណីសត្វលំដាប់ថ្នាក់អន្តរជាតិឈានមកគេចាឥឡូវនេះបានមកដល់ប្រទេសកម្ពុជាហើយសម្រាប់លោកអ្នកដែលចង់បាននៅចំណីសត្វដែលមានគុណភាពខ្ពស់មានស្តង់ដារអន្តរជាតិសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ023 63 13និង888ចានឹង067 56 56និង56ជោគជ័យជាងជាមួយ The Hurst បាទចំណែកក្រុមហ៊ុនសម្បត្តិនាំចូលនៅអាហារបំពន់សុខភាពផ្
ផ្ដាច់មុខពីសារអមេរិកដែលមានដូចជាហាកោសកាសេលគូតសារ៉ាយសមុទ្រពីរណាម្សៅផ្សះក្រពះពវៀនអូហ្គានិកខ្លះបាទលោកអ្នកនាងមានបញ្ហាជំងឺផ្សេងៗសូមអញ្ជើញទៅក្រុមហ៊ុនសេលីនសម្បត្តិឥឡូវនេះទឹកទី2បាទសម្រាប់គូទី4បានមកដល់ហើយមិញគេថាទឹកទី1ស្ទង់ទីឥឡូវទឹកទី2មិនមែនស្ទាបស្ទង់ទេគេថាចាប់ផ្ដើមប្រកួតថាតើក្តៅម៉ាស៊ីនចាប់ពីពេលណាទៅយើងមើលទាំងអស់គ្នាបាទនៅចលោមួយជើងឆ្វេងបាទរបស់ផាន់ណាបាទមួយជើងឆ្វេងវិញរបស់រឿងសុភ័ណ្ឌមួយជើងស្ដាំរបស់ផាន់ណាជើងឆ្វេងដៃបាទអោបបាទតែអោបរបៀបនេះគេថាញ៉ាកដាញែកបាទធម្មតាគេថាឲ្យតែយើងក្តៅម៉ាស៊ីនតិចគេថាខ្លាំងឲ្យលឿនដៃឆ្វេងរបស់រឿងសុភ័ណ្ឌក៏ប៉ុន្តែបាទផាន់ណាទប់ជាប់មិញបោកផ្ដួលធ្លាក់ក៏ប៉ុន្តែមិនអីដូចចង់រៀងងុយដេកមិនបាទមួយជើងស្ដាំរបស់ផាន់ណាជើងឆ្វេងអូដៃគាត់ដប់ដៃរបស់រឿងសុភ័ណ្ឌមិញក៏ប៉ុន្តែផាន់ណាទប់រុញទប់អូហាមបាទបើសិនដើរទៅហើយពីក្រោយហាមដាច់ខាតបាទនេះគឺជាលក្ខន្តិកៈរបស់សហព័ន្ធកីឡាប្រដាល់កម្ពុជាបាទជាពិសេសហាមវាយពីក្រោយហាមទាត់ធាក់ពីក្រោយបាទដួលហាមថែមបាទជង្គង់បាទមួយពីរនៅឡើយទេមិនតាន់3 4ទេមួយជើងស្ដាំដៃឆ្វេងស្ដាំរបស់រឿងសុភ័ណ្ឌជើងឆ្វេងបាទញ៉ាកដាលក៏មិនតាន់ហត់ដែរពីព្រោះថានៅមួយអញ្ចឹងបាទសង្ឃឹមថាកីឡាករទាំងពីរនឹងបំពេញបាទបំពេញគោលបំណងជាពិសេសទឹកចិត្តស្នេហាកីឡាប្រដាល់របស់ទស្សនិកជនដែលកំពុងទស្សនានៅទីនេះផ្ទាល់ក៏ដូចជាទស្សនានៅតាមគេហដ្ឋានបាទបាទយ៉ាងម៉េចបាទអាញាកដាពមៀនបាទរឿងសុភ័ណ្ឌបាទមិនឲ្យធ្វើសោះអង្គើយឬមួយក៏យ៉ាងម៉េចជាងមិនដឹងពីគោលបំណងរបស់អាញាកដាទេតែគ្រាន់តែមើលឃើញអញ្ចឹងគឺថាធម្មតាកីឡាករក៏ដោយសិល្បករក៏ដោយសិល្បករនីក៏ដោយនៅពេលដែលឡើងសម្ដែងនៅលើឆាកត្រូវតែចូលតួឲ្យបំពេញគឺថាការសម្ដែងហ្នឹងគឺថាឲ្យល្អមើលឲ្យអស់ពីលទ្ធភាពតែម្ដងបាទសម្ដែងឲ្យចូលតួសម្ដែងឲ្យល្អមើលបាទអញ្ចឹងបានការគ្រប់គ្រងពីសំណាក់ទស្សនិកជនបាទចប់ទឹកទី2បាទនាំមកជូនលោកអ្នកដោយ Nagavel ទឹកទី3នឹងឈានចូលមកដល់សូមទស្សនារូបភាពយឺតជាមួយខ្ញុំនៅក្នុងពេលនេះមិញពីព្រោះថាទឹកទី2បានកន្លងផុតទៅព្រឹត្តិការណ៍នៃការប្រកួតកីឡាប្រដាល់របស់ស្ថានីយទូរទស្សន៍អប្សរានាំមកជូនលោកអ្នកដោយ Nagavel ចាសសូមរីករាយជាមួយអាហារប៊ូហ្វេពេលល្ងាចជាមួយនឹងគ្រឿងសមុទ្រស្រស់សាច់អាំងនិងអាហារកូរ៉េជាច្រើនមុខពីភោជនីយដ្ឋាន Korean Grill ចាតម្លៃ$20ក្នុងមួយនាក់មិនរាប់បញ្ចូលភេសជ្ជៈនិងតម្លៃ$30ក្នុងមួយនាក់ទទួលបានស្រាបៀរធោឬស្រាឥតកំណត់រៀងរាល់ថ្ងៃសុក្រនិងថ្ងៃអាទិត្យចាប់ពីវេលាម៉ោង 5:30 នាទីល្ងាចរហូតដល់ម៉ោង 10 យប់សម្រាប់ការកក់ទុកមុនសូមទំនាក់ទំនងតាមលេខទូរស័ព្ទ023 22 83 និង 22បាទលោកអ្នកនាងមានបញ្ហាជំងឺផ្សេងសូមអញ្ជើញទៅក្រុមហ៊ុនសេលីនសម្បត្តិដែលមានលក់អាហារបំពន់កោសិកាបាទគឺថាអាហារបំពន់សុខភាពមកចូលប្រទេសពីសហរដ្ឋអាមេរិកមានដូចជាអាហារកោសិកាសេលគូតសារ៉ាយសមុទ្រ200ណាំម្សៅផ្សះក្រពះពវៀនអូហ្គានិកផ្លាស់ទូរស័ព្ទលេខ097 202 7 4ដងបាទនៅក្នុងពេលនេះក៏ដោយលោកសំណាងដែរបាទបងប្អូនដែលនៅតាមជនបទពិសេសនៅបងប្អូននៅឯឃុំក្រាំងជែកបាទឃុំតពេព្រៃកសាំងទូកចាស្វាយព្រួយដើមបានទូរស័ព្ទមកអំបញ្ញមិញថាគាត់ក៏កំពុងតែរីករាយសប្បាយជាមួយនឹងការកម្មវិធីប្រកួតកីឡាប្រដាល់របស់ស្ថានីយទូរទស្សន៍អប្សរាហើយគាត់ថាហេតុអីក៏យើងខ្ញុំបាទអត់បានផ្ញើជូនដល់ក្តីសប្បាយរីករាយដល់គាត់ផងបើការពិតបងប្អូនកំពុងតែសប្បាយហើយចឹងក៏សូមជូនក្តីសប្បាយរីករាយដល់បងប្អូនផងដែរបាទឥឡូវសូមតាមដានទស្សនាការប្រកួតនេះគឺទឹកទី3ហើយរវាងបង្គោលក្រហមផុនផាណាតជាមួយនឹងកីឡាកររឿងសុភ័ណ្ឌបាទអាយ៉ារឿងសុភ័ណ្ឌដួលបាទទោះជាយ៉ាងណាបាទរឿងសុភ័ណ្ឌនេះក៏ជាកីឡាករដែលល្បីហើយត្បិតតែ
ជាការប្រកួតលក្ខណៈមិត្តភាពរវាងកីឡាករកម្ពុជានិងកម្ពុជាប៉ុន្តែគ្រាន់តែលីឈ្មោះថារឿងសុភ័ណ្ឌបាទកំពុងតែងុយដេកលីក៏សុខចិត្តភ្ញាក់មកមើលសិនដែរដែលឡែកផុនផាណាក៏ដូចនោះដែរបាទកំពុងតែរៀបដឹកគោយកទៅចងនៅស្រែគ្រាន់តែលីឈ្មោះផុនផាណាទុកគោមកកន្លែងសិនរត់មកមើលបដាលបាទនេះគឺជាអ្នកល្បីដូចគ្នាឥឡូវសូមតាមដានបាទគិតតែជាអ្នកល្អបាទគីឡូទៅគីឡូមកបាទមួយជើងស្ដាំរបស់ផាណាតបាទសងវិញរឿងសុភ័ណ្ឌក៏សងវិញដែរអប់ជាប់កាច់ផ្ដួលផនឲ្យទៅដួលប៉ុន្តែបាទដួលថ្នមទេបាទអត់បញ្ហាបន្តការប្រកួតទៀតជើងឆ្វេងសងវិញអាយ៉ាបាទជើងឆ្វេងរបស់ផាណាទាត់ក្រោមហើយរឿងសុភ័ណ្ឌហក់ទាត់លើផ្លាត់ស្នៀតដួលខ្លួនឯងអត់បញ្ហាបន្តការប្រកួតទៀតបាទការប៉ុន្តែគាត់ចង់ប្រើក្បាច់ឬមួយក៏ស្នៀតពិសេសបាទជួយស្នៀតគាត់នេះបើសិនជាអូអាយ៉ាបាទខំណាត់ទៅផុតមិញបើសិនតែគិតមិនផុតទេកណ្ដាប់ដៃរបស់រឿងសុភ័ណ្ឌក៏អស្ចារ្យមែនទេបាទហើយក្បាច់ពិសេសរបស់រឿងសុភ័ណ្ឌបាទបើសិនជាធ្វើឲ្យដៃគូត្រឡប់ទៅលោកបណ្ឌិតតាំងណាំគ្រុនក៏ថាលោកឧបត្ថម្ភទៅ50000រៀលក៏ប៉ុន្តែបើសិនជាមិនត្រឡប់មិនបានទេបាទលើកគុណតទៀតបាទបង្គោលគៀវដប់ឡើងមួយជើងស្ដាំជើងដៃវិញរបស់បង្គោលព្រមអោបគ្នាចូលកញ្ញាក្រៃញែកគុណតចូលដល់កដាសង្វៀនមួយអូហូលត់ភឹសមិញញ័រសក់ក្បាលក៏ប៉ុន្តែលោកនាងអាចពិនិត្យមើលបន្តិចទៀតជាមួយគ្នាបាទយ៉ាងម៉េចទៅហើយបាទផាណាថាមួយដៃមិញនេះមិនធម្មតាទេរឿងសុភ័ណ្ឌរៀងញាក់តិចបាទរៀងញាក់បន្តិចបាទមួយជង្គង់ពីរអោបអូប៊ីធ្លាក់មិនជាថ្មីចូលមួយជើងស្ដាំរបស់ផាណារឿងសុភ័ណ្ឌដកថយរឿងសុភ័ណ្ឌសម្រុកយកចប់ទឹកទី3នាំមកជូនលោកអ្នកដោយ Nagawe បាទអំបញ្ញមិញនេះការប្រកួតបាទទឹកទី3បានបញ្ចប់ទៅហើយរវាងបង្គោលក្រហមផុនផាណានិងបង្គោលខៀវរឿងសុភ័ណ្ឌបាទសូមបញ្ជាក់ថាកម្មវិធីនៃការប្រកួតនេះនាំមកជូនលោកអ្នកដោយ Nagawe ចាក្នុងនោះសហការឧបត្ថម្ភដោយស្រាឈឹមជ្រឹមគឺជាស្រាលំដាប់ថ្នាក់លេខ1របស់ប្រទេសកូរ៉េដែលផលិតចេញពីទឹកអាកាលីន 100% រសជាតិឆ្ងាញ់ស្រួលពិសាស្រាស្រទន់អាចលាយជាមួយស្រាបៀរក៏បានពិសាហើយមិនឈឺក្បាលជួយសម្រកខ្លាញ់ក្បាលពោះមុនពិសាសូមក្រឡុកក្លាសេកាន់តែត្រជាក់កាន់តែបង្កើនរសជាតិទ្វេដងស្រាកូរ៉េឈឹមជ្រឹមកាន់តែក្រឡុកកាន់តែស្រទន់ចាសសូមបញ្ជាក់ផងដែរមុនពិសាសូមក្រឡុកបើស្រវឹងសូមកុំបើកបងគូវិស័យទី4ទឹកទី4បាទឥឡូវនេះការប្រកួតទឹកទី4ហើយបាទកីឡាករទាំងពីរបាទក្តៅម៉ាស៊ីនដូចគ្នាបាទផុនផាណាក៏ជាអ្នកល្បីរឿងសុភ័ណ្ឌក៏ជាអ្នកពូកែអ្នកខ្លាំងដូចគ្នាអញ្ចឹងចាំមើលតើស្នៀតប្រយុទ្ធរបស់អ្នកទាំងពីរណាមួយល្អជាងបាទចូលអោបជង្គង់របស់ផុនផាណារឿងមួយជើងស្ដាំរបស់ផុនផាណាទៀតផាណាទាត់ហើយទាត់ទៀតប៉ុន្តែរឿងសុភ័ណ្ឌក៏សងវិញយ៉ាងចាស់ណាស់ប៉ុន្តែមិនត្រូវបាទរឿងសុភ័ណ្ឌតិចតន់ផុនផាណាតិចបាទតិចផុតផាណានៅតែព្យាយាមរកឱកាសបាទសូមបញ្ជាក់ផងដែរថាអាដាមសៀនវិសុទ្ធអគ្គនាយកស្ថានីយ៍វិទ្យុនិងទូរទស្សន៍អប្សរាបានឧបត្ថម្ភដល់កីឡាករផុនផាណាបង្គោលក្រហមចំនួន 50000 រៀលបាទជាមួយគ្នានេះលោកបណ្ឌិតតាំងណាំជ្រុនបានបញ្ជាក់ថាប្រសិនបើកីឡាកររូបណាផ្ដួលគូប្រកួតឲ្យសន្លប់ដោយស្នៀតពិសេសដូចជាជង្គង់ហោះងាកវត្តកន្ទុយតែងបកទាត់កាត់ចានជាដើមនោះលោកមន្ត្រីពេទ្យថ្មិញហងងាកនឹងឧបត្ថម្ភ100,000 រៀលបាទឥឡូវសូមតាមដានទស្សនាការប្រកួតជាបន្តទៀតអំបញ្ញមិនឃើញថារឿងសុភ័ណ្ឌដួលទៅក្រោមបាទទាត់ហើយទាត់ទៀតរបស់ផុនផាណាកណ្ដាប់ដៃឆ្វេងស្ដាំរបស់រឿងសុភ័ណ្ឌកាច់សុភ័ណ្ឌឲ្យដួលតែដួលទៅទាំងអស់គ្នាបាទអាយ៉ាងកណ្ដាលលោកទឹកឡៃក៏មកមានយកក្នុងការងារកាត់សេចក្តីលើកីឡាករទាំងពីរផងដែរមួយជើងស្ដាំរបស់ផុនផាណារឿងសុភ័ណ្ឌព្យាយាមប្រើកណ្ដាប់ដៃឆ្វេងតែសុភ័ណ្ឌទាត់ជើងក្រោមអាញាកណ្ដាលបញ្ជាឲ្យបន្តការប្រកួតកណ្ដាប់ដៃស្ដាំរបស់សុភ័ណ្ឌអោបគ្នាជាប់អាញាកណ្ដាលទាញញែកចេញពីគ្នាឲ្យបន្តការប្រកួតកណ្ដាប់ដៃស្ដាំរបស់ផុនផាណា
លោទៀតហើយជួងឆ្វេងរបស់កផាន់ប្រើកណាត់ដៃឆ្វេងទៀតផាណាជាយាមចូលចាប់ជើងឆ្វេងទៅជាចាប់ដៃឆ្វេងស្ដាំរបស់សុភ័ណ្ឌរបស់ផាណាតែសុភ័ណ្ឌយ៉ាងម៉េចបាទចូលទៀតបន្តការប្រកួតទៀតមួយជើងរបស់សុភ័ណ្ឌកែងបកនេះវត្តកន្ទុយអាយ៉ាប្រើស្លៀកពិសេសហើយនេះជង្គង់របស់សុភ័ណ្ឌរបស់ផាណាចូលអោបជាប់ផ្ដួលបាទរឿងសុភ័ណ្ឌឲ្យដួលទៅក្រោមបាទជាមួយគ្នានេះបងប្រុសបាទបងគុំបាទដែលគាត់ក៏ជាអ្នកក្រាំងជែកដែរទេបាទផ្សារក្រាំងជែកស្រុកកណ្ដុងដែរទេប៉ុន្តែបច្ចុប្បន្នលោកកំពុងតែប្រកបអាជីវកម្មនៅឯរតនមណ្ឌលគិរីបាទក៏ផ្ដាំក៏ខលមកសួរតែថាហេតុអីក៏អត់ឃើញផ្ញើក្តីនឹករលឹកដល់គាត់ប៉ុន្តែជឿថាគាត់កំពុងតែតាមដានទស្សនាហើយមិនបាច់ចាំផ្ញើអីទេហើយតាមដានទស្សនាជាមួយយើងទៅនឹងសប្បាយនិយាយទាំងអស់គ្នាបាទកណ្ដាប់ដៃឆ្វេងរបស់សុភ័ណ្ឌបាទចប់ទឹកទី4ទៅហើយនាំមកជូនលោកអ្នកដោយ Nagawal ហើយសម្រាប់គូពិសេសបាទគូទី4ឥឡូវនេះយើងនឹងឈានចូលដល់ទឹកទី5ក៏ប៉ុន្តែមុននឹងឈានចូលដល់ទឹកទី5សូមទស្សនារូបភាពយឺតព្រឹត្តិការណ៍នៃការប្រកួតកីឡាប្រដាល់របស់ស្ថានីយ៍ទូរទស្សន៍អប្សរានាំមកជូនលោកអ្នកដោយ Nagawal ចាក្នុងនោះសហការឧបត្ថម្ភដោយក្រុមហ៊ុនសាលិនសម្បត្តិមានលក់អាហារបំប៉នសុខភាពនាំចូលផ្ដាច់មុខពីសហរដ្ឋអាមេរិកចាដូចជាអាហារកោសិកា Seafood សារាយសមុទ្រ Spirulina ម្សៅផ្សះក្រពះនិងពោះវៀន Organic Plus ក៏ទៅនឹងជំងឺទូទៅដូចជាលើសឈាមខ្វះឈាមទឹកនោមផ្អែមទឹកនោមប្រៃទាកទឹកម្រេចរលាកឬដំបៅក្រពះពោះវៀនរលាកសន្លាក់រលាកថ្លើម ABC រលាកតាមខួរក្បាលរលាកច្រមុះបំពង់ករលាកស្បូររលាកសរសៃខ្វះគ្រាប់ឈាមក្រហមទឹកទី5ដែលជាទឹកដាច់ព្រាត់រវាងគូពិសេសផាណានិងរឿងសុភ័ណ្ឌបាទសុទ្ធតែជាជើងខ្លាំងមួយជើងឆ្វេងរបស់រឿងសុភ័ណ្ឌមង្គលភៀវជើងស្ដាំទៀតបាទក៏ប៉ុន្តែរៀងស្ទើរទេឡើងជង្គង់បាទជង្គង់មួយក៏ប៉ុន្តែកែងទប់បាទរបស់រឿងសុភ័ណ្ឌបាទបាញ់មិញជង្គង់របស់ផាណាក៏ប៉ុន្តែសុភ័ណ្ឌជាយាមបាទវាបុកទប់មកវិញមួយជើងស្ដាំរបស់ផាណាអោបគ្នាញ៉ាក្រាវពុកអូក្បាច់ពិសេសរបស់ផាណាបាទចលោអោបអើងកាច់ព្រួសបាទយ៉ាបាទដូចអីយ៉ាហើយទៀតបាទល្អទឹកទេបាទផុតជើងបាទគាត់ជាយាមទាត់ផាណាមកគាត់ផុតជើងក្រោមរបស់គាត់ហើបកង់បាទគឺរឿងសុភ័ណ្ឌទេបាទមួយជង្គង់ក៏បណ្ដារឿងសុភ័ណ្ឌជាយាមប្រើកណ្ដាប់ដៃឆ្វេងកណ្ដាប់ដៃស្ដាំរបស់គាត់បាទគាត់ថារៀងល្អបាទល្អកដាស់បាទឬមួយក៏ល្អទឹកបាទល្អទឹកកន្លែងឲ្យទឹកហ្នឹងបាទអញ្ចឹងយើងអាចនំពដល់អ្នកឲ្យទឹកកដាស់កុំចាក់ទឹកឲ្យពុកច្រើនពេកvậyពុំអាចល្អមួយជើងមួយដៃឆ្វេងរបស់រឿងសុភ័ណ្ឌទៅលើមុខបាទអូហូចាយទឹកតែម្ដងកណ្ដាប់ដៃឆ្វេងរបស់រឿងសុភ័ណ្ឌបាញ់នេះបាទបាទហើយជំរាបនៅក្នុងអាកាសនេះខ្ញុំបាទសូមថ្លែងអរគុណជំនួសមកឲ្យផាណាសូមថ្លែងអរគុណអាយដាមស៊ីនពិសុទ្ធអគ្គនាយកស្ថានីយ៍វិទ្យុនិងទូរទស្សន៍អប្សរា11បាទដែលបានឧបត្ថម្ភនៅទឹកប្រាក់បាទចំនួន 50,000 រៀលដល់កីឡាករផាណាបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅអោបគ្នាអាញាកដាលញែកបាទយ៉ាងម៉េចទៅហើយគៀងបាទអាញាកដាលបាទចាប់ដើមប្រកួតបន្តគឺមួយដៃឆ្វេងរបស់រឿងសុភ័ណ្ឌក៏ប៉ុន្តែបាទផាណាក៏យ៉ាអាញាកដាឡាបាទមែនទេបាទកុំអីអ្នកឲ្យបន្ទូដានក្រុមនោះបាទធ្ងន់ដែរបាទអូបាទខ្ញុំមកចង់តែញាក់រត់បាទចិត្តចាប់ទឹកទី5នេះបែបបងចាប់បោះចេញទៅក្រៅបាត់ទៀតប
ចប់ទឹកទី5បាទស្រែកម្ដងអប្សរាបាទក្រហមបាទ50000រៀលបាទនឹងនៅក្នុងកាពីនេះលោកនាងសូមអញ្ជើញរងចាំពិនិត្យលទ្ធផលទាំងអស់គ្នាបាទសូមជម្រាបថាយើងនៅសល់មួយគូទៀតដែលជាគូអន្តរជាតិបាទគូអន្តរជាតិនេះគឺឈិនខ្វាន់ងុយបាទឈិនខ្វាន់ងុយមកពីមកុដរាជសីបាទជួបជាមួយនឹងកីឡាករមកពីប្រទេសថៃបាទធីវ៉ាស៊ីតខុនម៉ាក់ធីវ៉ាស៊ីតខុនម៉ាក់បាទអញ្ចឹងលោកនាងសូមរងចាំទស្សនាជាមួយខ្ញុំនៅគូក្រោយដែលជាគូអន្តរជាតិឥឡូវយើងកំពុងតែជាពិសេសគឺថាអាញាកដាលលោកកំពុងតែរងចាំបន្ទុកបាទដឹងហើយបន្ទុកប៉ុន្តែចាំកីឡាកររៀបចំខ្លួនមួយរាល់សិនមិញចុងក្រោយមិញពេលផុនផាណាហក់គាត់ពីខ្សែរិញទៅយើងព្រឺស្ងាត់មែនទេប៉ុន្តែទោះជាយ៉ាងណាក៏នេះជាស្នៀតរបស់កីឡាករទោះបីបើធ្លាក់ក៏មិនទៅធ្ងន់ធ្ងរដូចយើងណាបាទលោកជាងទួនខ្ញុំសរសើរក្បាច់ពិសេសរបស់ផុនផាណាមិញគេថាស្នៀតពិសេសគេថាទៅបន្លែងកាច់ព្រុសមកនេះបើសិនស្លាប់ដោយស្នៀតពិសេសហ្នឹងលោកមិនតាំងណាំស្រុនបាទឧបត្ថម្ភមួយសែនក្បាច់ពិសេសស្នៀតពិសេសអញ្ចឹងអស្ចារ្យមែនតើបាទគោលបាទបង្គោលផាណាបង្គោលខៀវដោយបន្ទុបាទអរគុណនៅក្នុងគណៈពេលនេះយើងសម្រាប់បន្តិចសិនហើយចូលមកវិញយើងនឹងជួបគ្នានៅគូទី5ដែលជាគូអន្តរជាតិសូមអរគុណ